hai khiom ko som chomriep chun hai ban chbas pi ti ni 7 mekara keu chea robos tang os khnie man men robos praich mok robos kana pap chi chut te neak na ko doy dae sop pueum robos pol pot hai chang hai robos pol pot du lulum neak noh ko mien chnai đảm bày phòng phơi mẹ cả đây phòng phơi mẹ cả đây nợ trời dư phòng phơi mẹ cả mà mới thưa sẽ trời chúng ngôi nhà na tặng ha phòng phơi mẹ cả gió mai cả hoang thưa chưa sẽ trời tại bản nào hoặc gió nhà na xin thưa chưa sẽ trời tì nợ còn chặt tốt tháp phòng phơi mẹ cả đây vay và ha phòng phơi mẹ cả trong trang xuân nè តើក្រុមគួសារអ្នកបានស្លាប់ក្នុងចំណោមប៉ុលពតឬអត់មានស្លាប់ទេហើយអ្នកទទួលរងគ្រោះក្នុងរបបប៉ុលពតឬអត់បើអ្នកមានឪពុកម្ដាយមានសាច់ញាតិស្លាប់ក្នុងរបបប៉ុលពតហើយបែរជាអ្នកប្រឆាំងប្រពលមករាគឺអ្នកគួរតែដេរិឆានជាជាងជាមនុស្សជាមនុស្ស ព្រោះបើមិនផ្ដួលរំលំរបបប៉ុលពតតើពួកណែនៅរស់ទេក្បាលពួកណែនៅរស់ទេមិនអាចទេមិនអាចដាច់ខាតទេអញ្ចឹងខ្ញុំសុំព្រមានដោយត្រង់ត្រង់សុំកុំយកគណៈបព្វជិជនធ្វើជាគោលដៅនៃការវាយប្រហាររាល់ថ្ងៃសុំឲ្យមេធាវីរបស់គណៈបព្វជិជនតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើចាប់ឲ្យជាប់នៅចំណុចពួកនេះឃោសនា The Gram is school. I like it very much. This school has a good foundation with a phonics, with a very beginning of to learn for reading. ជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រីវិយូសាលារៀនត្រីវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពពបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រីវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោ